បាទគ្នាយើងគ្នាយើងមែនទេគ្នាយើងឃើញនេះហ៎ឃើញរូបមន្ត4នេះហ៎អា4នេះគ្នាយើងពិបាកក្នុងការអន្ទិញត្រូវអត់អញ្ចឹងហ៎បើបាក់អន្ទិញលោកគ្រូមកមកលោកគ្រូវីដេអូបន្តិចមកណាគ្រូនឹងប្រាប់ពីវិធីសាស្ត្រក្នុងការទន្ទិញឲ្យចាំមើលហើយនឹងចាំហើយតានីហ្មងណាបាទសម្រាប់បងប្អូនថ្នាក់ទី9ថ្នាក់ទី10ថ្នាក់11 12អញ្ចឹងហ៎គ្នាយើងពិបាកណាស់អន្ទិញអត់អញ្ចឹងលោកគ្រូនឹងមកប្រាប់ពីវិធីសាស្ត្រក្នុងការទន្ទិញឲ្យចាំងាយចំណាំឲ្យចាំគ្នាយើងបាច់ទៅអង្គុយទន្ទិញសូត្រទេបាទមើលវីដេអូលោកគ្រូបន្តិចទៅចេះហ្មងតោះគ្នាយើងតោះមកនេះបាទគ្រូប្រាប់អញ្ចឹងមើលបាទលោកគ្រូមកចំណាំកន្លែងនេះមួយគឺបាទគេថាកោប្រកាន់បពុហើយបាទវាមិនស្មោះត្រង់ហើយសិនមិនបាទប្រកាន់បពុទេហើយវាស្មោះត្រង់អានេះគ្រាន់តែវិធីសាស្ត្រក្នុងការចំណាំនេះយើងណាចំណាំឲ្យចាំកុំបាក់អង្គុយទន្ទិញគ្រាន់តែមើលហើយចេះហ្មងតាអញ្ចឹងកោប្រកាន់បពុមិនបាទមិនវាវាមិនស្មោះត្រង់មិនអញ្ចឹងមកមើលនៅកន្លែងនេះកោ A បូក B អញ្ចឹងបានន័យថាវាប្រកាន់បពុគឺកោបានកោ A កោបាទ B មិនស្មោះត្រង់អញ្ចឹងបើវាមិនស្មោះត្រង់បាទយើងបានដកបាទ sin A បាទ sin B បាទអានេះបានកូបាទ A បាទកូ B បូកជាមួយនឹង sin A បាទ sin B អឺ sin គាត់បាទមិនប្រកាន់បពុហើយស្មោះត្រង់អញ្ចឹងមិនប្រកាន់បពុយើងបាន sin A បាទកូ A កូ B បូកជាមួយនឹង sin បាទ B កូបាទកូ A បាន sin បាទ A កូ B ដកជាមួយនឹងបាទ sin B កូកូ A អញ្ចឹងនៅកន្លែងនេះឃើញទេកូគាត់ប្រកាន់បពុបានន័យថា sin នៅដោយកូនៅដោយកូ sin នៅដោយ sin មិនស្មោះត្រង់គឺសំដៅទៅលើសញ្ញាសញ្ញាបានន័យថាមើលអានេះបូកម្នេះដកវាអត់ស្មោះត្រង់ឃើញទេវាអត់ស្មោះត្រង់ទេបាទឃើញអានេះកូ A កូ B ដល់ពេលអានេះដកអានេះមកបូកវិញវាអត់ស្មោះត្រង់ឃើញទេអញ្ចឹងវាប្រកាន់បពុបានន័យបពុកូដោយកូ sin ដោយ sin អដល់ពេលមក sin នេះ sin គេថាគេមិនប្រកាន់បពុទេបានន័យថាវានៅលីឡំគ្នាបាទ sin A ជាមួយនឹងកូ B នៅជាប់គ្នាហើយវាស្មោះត្រង់គឺសំដៅលើសញ្ញាបើអានេះបូកអានេះក៏បូកដែរបើអានេះដកបាទនេះក៏ដកដែរអញ្ចឹងនេះគឺជាវិធីសាស្ត្រដែលលោកគ្រូយកមកចែករំលែកនៅថ្ងៃនេះសម្រាប់យកទៅឲ្យគ្នាយើងបាទអនុវត្តក្នុងការបាទចំណាំទៅលើរូបមន្តទាំង4ខាងក្រោយនេះដែលជារូបមន្តដែលគ្នាយើងនឹងប្រើបាទជាញឹកញាប់ជាពិសេសថ្នាក់ទី11 12បាទទី10ជាដើមបាទនឹងការប្រឡងប្រជែងផ្សេងៗក៏បាទគ្នាយើងយកទៅទន្ទិញដែរអញ្ចឹងនេះគឺជាវិធីសាស្ត្រក្នុងការចំណាំរូបមន្តបាទទាំង4នេះអញ្ចឹងលោកគ្រូក៏បាទមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកទៅដល់បាទគ្នាយើងនៅក្នុងវីដេអូនេះបាទអរគុណច្រើនគ្នាយើង។